ទេថាធ្វើជាផុសកុំឲ្យអន់ហើយអាអន់ណាខ្លាំងណាស់វាជាជំរើសអត់គេថាចេះដើរខ្សែលើគេបានជាមនុស្សឆ្លាតចុះអ្នកដើរខ្សែផ្សេងគេថាអត់ជឿចាស់ឆ្លាស់ដៃធេងអញ្ចឹងយើងជឿសុតយោមងមែនបាច់យោវាមកកឹកសិនមែនគេថាស៊ីចុងបើឆាប់ចេះហាទឹកស៊ីគូតមាត់រៀនអត់ចេះថ្ងៃមុនខ្ញុំច្រឡំស៊ីអស់ពីបិដុំអញ្ចឹងមកជាតិហ្នឹងខ្ញុំល្ងងរហូតមែនគេថាអញ្ចេះគេថាអញ្ចោះគេហ្នឹងជាណាគេហេតុអីអ្នកតែខ្ញុំខ្លាចគេថាម៉េះពេលខ្លះគាត់អត់សុខចិត្តធ្វើអីដែលគាត់ចង់ធ្វើព្រោះខ្លាចគេថាខ្ញុំឆ្ងល់ហ្មងបើសិនជាមានណាគេថាអីឲ្យគាត់វាមានអីប្រែប្រួលលើចុះគេហ្នឹងខ្លាចគេថាឲ្យដែរខ្ញុំក៏ជាគេរបស់គេដែរចុះបើខ្ញុំថាឲ្យគេវិញគេខ្លាចដូចអ្នកតែខ្ញុំអត់ណោះខ្ញុំមានអារម្មណ៍ថាខ្ញុំមិនសូវខ្វល់ហងណាគេធ្វើអីធ្វើទៅហេតុអីខ្ញុំត្រូវខ្លាចគេថាឲ្យខ្ញុំឬក៏អ្នកតែខ្ញុំចូលចិត្តមើងងាយកូនគេបានគាត់ចេះតែដាក់សម្ពាធលើខ្ញុំឬក៏គាត់ចូលចិត្តអួតគេបានគាត់ចេះតែប្រៀបធៀបខ្ញុំមួយកូនគេឬក៏អីអីដែលគាត់តែងតែប្រាប់ខ្ញុំថាចង់ឲ្យខ្ញុំល្អហ្នឹងវាលាយជាមួយនឹងការដែលគាត់ចង់អួតគេឬក៏ខ្លាចគេរបស់គាត់ព្រោះមើលទៅដូចគាត់ខំខ្លាំងដើម្បីកុំឲ្យខ្មាស់គេបើទោះបីជាវាធ្វើឲ្យខ្ញុំហើយនឹងគាត់អត់សប្បាយចិត្តក៏ដោយសរុបសេចក្តីមកការសម្រេចចិត្តហើយនឹងក្តីសុខរបស់ខ្ញុំនឹងគាត់គឺឡើងស្ថិតនៅក្នុងការគ្រប់គ្រងរបស់ពួកខ្ញុំឯងគឺវាស្ថិតនៅក្នុងប្រព័ន្ធគ្រប់គ្រងរបស់មុខមាត់របស់គាត់ហើយយូរយូរទៅខ្ញុំមិនដឹងថាគ្រូសាខ្ញុំមានទស្សនៈអីគេព្រោះរាល់ពេលដែលគាត់បដៅខ្ញុំគាត់តែងតែយកទ្រឹស្ដីគេថាហ្នឹងមកប្រាប់ខ្ញុំហើយនៅពេលដែលគាត់អត់ចង់ខ្ញុំធ្វើអីមួយគាត់តែងតែបន្លាចខ្ញុំចាប់គេថាអញ្ចេះចាប់គេថាអញ្ចោះមិនចឹង